بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله យើងចូលដល់ hadith ថ្មីមួយផ្សេងទៀតនៅក្នុងជំពូកនេះហើយ hadith នេះជា hadith ចុងក្រោយនៅក្នុងជំពូកនេះហើយ hadith ទី347 an ibn umar radiyallahu anhuma an abi bakr siddiq radiyallahu anhu mawqufan alayhi annahu qala urkubu muhammadan sallallahu alayhi wa sallam fi ahli bayti rawahu al bukhari hadith នេះជា hadith mawquf មិនមែនជា hadith nabi sallallahu alayhi wa sallam ដែល nabi និយាយមកនោះទេវាជាពាក្យសម្ដីរបស់ sahabat radiyallahu anhu ទៅប៉ុណ្្នឹងឯងអញ្ចឹងពាក្យសម្ដីរបស់ sahabat ណា sahabat និយាយមកគេហៅ hadith mawquf អញ្ចឹង hadith mawquf នេះ abu bakr siddiq radiyallahu anhu ក៏បាននិយាយថាអញ្ចេះ urkubu muhammadan ចូលពួកអ្នកគោរពឲ្យតម្លៃ nabi muhammad sallallahu alayhi wa sallam ចុះ fi ahli bayti ដោយយកចិត្តទុកដាក់ចំពោះក្រុមគ្រួសាររបស់លោកមានន័យថាឲ្យយើងគោរពនិងឲ្យតម្លៃក្រុមគ្រួសាររបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំចាត់ទុកថាយើងឲ្យតម្លៃនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះហើយពីព្រោះក្រុមគ្រួសាររបស់គាត់ណាសាច់ញាតិរបស់គាត់ទាំងអស់ហ្នឹងគឺជាអ្នកដែលហារ៉ាមទទួលសដកាទទួលហ្សាកាតអញ្ចឹងពួកគាត់ទាំងអស់គ្នាគឺជាអះលុលបេតណាមានភារកិច្ចរបស់គាត់ទាំងអស់នេះមានកូនចៅរបស់គាត់មានសាច់ញាតិរបស់គាត់ផ្សេងៗទៀតទាំងអស់ហ្នឹងគឺជាពូជវងពូជពងត្រកូលរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះហើយណាជាសាច់ញាតិរបស់គាត់អញ្ចឹងបានអាប៊ូបាកររ៉ាឌីយ៉ាឡោះអានហូក៏ឲ្យតម្លៃថាចូលពួកនេះឲ្យតម្លៃនប៊ីគ្រប់នប៊ីទៅដោយយកចិត្តទុកដាក់និងឲ្យតម្លៃចំពោះក្រុមគ្រួសាររបស់លោកពីព្រោះអល់ឡោះស៊ូបហានាហូវ៉ាតាឡាឲ្យតម្លៃនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំលើកតម្កើងនប៊ីណាឲ្យតម្លៃនប៊ីអញ្ចឹងយើងឲ្យតម្លៃនប៊ីតាមរយៈការឲ្យតម្លៃឬក៏ការលើកតម្កើងក្រុមគ្រួសាររបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំហើយមិនត្រូវនិយាយពាក្យសម្ដីឬក៏មិនត្រូវប្រមាថមើលងាយចំពោះនរណាម្នាក់ក្នុងចំណោមសាច់ញាតិរបស់នប៊ីទេណាពិសេសបំផុតភារកិច្ចរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំដោយសារតែមានមួយចំនួនគាត់ប្រមាថមើលងាយភារកិច្ចរបស់នប៊ីសល្លឡោះអាសាំហើយចោទប្រកាន់មីអាយសារ៉ាឌីយ៉ាឡោះអានហឺថាអញ្ចឹងមួយអញ្ចឹងពីទៅទៀតមានអ្នកខ្លះគាត់និយាយថាអញ្ចឹងក៏នៅក្នុងសម័យនប៊ីសល្លឡោះអាសាំមានតែហើយនៅបែបហ្នឹងអញ្ចឹងបានអាប៊ូបាកររ៉ាឌីយ៉ាឡោះអានហឺក៏ថាឲ្យតម្លៃនប៊ីទៅដោយការយកចិត្តទុកដាក់និងឲ្យតម្លៃក្រុមគ្រួសាររបស់នប៊ីពូជរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងមានន័យថាប្រសិនបើយើងឲ្យតម្លៃគ្រប់លើកតម្កើងក្រុមគ្រួសារនប៊ីមានន័យថាយើងលើកដំកើងនឹងឲ្យតម្លៃចំពោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះហើយអញ្ចឹង hadith mawquf ដែល Abu Bakr radhiyallahu anhu និយាយប្រាប់គឺមានតែប៉ុណ្្នឹងឯង urkubu muhammadan fi ahli bayti hadha wa sallallahu ala nabiyyina muhammad wa ala alihi wa sahbihi wa salamu alaykum wa rahmatullahi wa barakatuh